ខ្ញុំបាទសូមជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិយមិត្តទាំងអស់ដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម មកស្រាប់ចែកដាណាទំលីចរិតពិតពូមង្គលតើគាត់ស្រឡាញ់ខ្ញុំដើម្បីលុយមួយមុខគាត់មិនដែរឬអីពូម៉ៅស្រាប់ហើយចែកបាយមហាជនជុលខមមិនផាំងផាំងថាពូម៉ៅក្រោយបាយចែកដាណាគាត់កែប្រែច្រើននឹងជាមនុស្សស្ងប់ស្ងាត់ដោយមិនប្រើហិង្សាបន្តទៀតទេចំណែកឯហ៊ុនចាន់និរតវិញក្រោយសេងមង្គល លុតជង្គង់ជូនផ្កាចៃដាណាស្រាប់តែផុសសារទាំងអារម្មណ៍ទឹកភ្នែករួចលុបរូបចាស់ចាស់ចោលទាំងអស់ជាមួយលោកសេងមង្គលធ្វើឲ្យមហាជនភ្ញាក់ផ្អើលចៃដាណាបានដឹកដៃគ្នាជាមួយលោកសេងមង្គលថ្ងៃទី 9 ខែកក្កដាឆ្នាំ 2022 ឡើងលើឆាកដ៏ធំរួមគ្នាដើម្បីធ្វើការបកស្រាយអាកំបាំង ដែលមហាជនផ្អើលពេញមួយប្រទេសថាគាត់មានគូស្នេហ៍ថ្មីដែលជាកំឡោះសង្ហាដោយបាត់បង់មុខគ្រប់ពេលតែពេលនេះគឺបានដឹងគ្រប់គ្នាហើយធ្វើឲ្យមហាជនអរចំនួនចែកដាណាក្រោយប្រកាសជំហរបេះដូងរៀងៗខ្លួនលើឆាកដោយចែកដាណារំភើបអររហូតដល់ស្រក់ទឹកភ្នែក ស៊ូទៅខាងប្រុសធ្វើមែនឬលេងក្រឡេកមកមើលលោកសេងមង្គលដែលជាបរិសក្នុងក្តីស្រមៃចែកដាណាដែលតែងតែលាក់មុខបានដើរទៅយកផ្កាមួយទងរួចលុតជង្គង់ជូនផ្កាទៅចែកដាណារួចពូលពាកស្នេហាយ៉ាងចាក់ដោតនេះជាលើកទី 1 សម្រាប់មនុស្សស្រីដែលខ្ញុំលុតជង្គង់ជូនផ្កា រីឯចៃដាណាវិញរំភើបពេករហូតដល់ចង់ហូរទឹកភ្នែកលើឆាតែគាត់ទប់ខ្លាំងក្រោយពេលមហាជនមួយប្រទេសបានដឹងឮអស់ហើយក៏លេចមកមើលអខោនចៃដាណានៅតែបន្តផុសរូបស្វីតជាមួយលោកសេងមង្គលទៀតដោយលក់ផលិតផលរួមគ្នារួចអះអាងច្បាស់ច្បាស់ថាត្រឹមជា BA ផលិតផលថ្មីតែប៉ុណ្ណោះ ចំពោះលោកសេងមង្គលវិញនៅតែបន្តផុសរូបភាពកាន់តែផ្អែមល្ហែមជាមួយចែកដាណាដោយគិតកាយខ្លាំងមែនទែនរួចនិយាយថាជា BA ឬជាតួសម្ដែងភ្លាមៗចែកដាណាចូលខមមិនដាក់រូបបេះដូងជា BA សិនបានហើយលុះរឿងរាវសាយភាយពេញមួយប្រទេសដែលកំពុងតាមដានពីមហាជនរាប់លាននាក់ ស្រាប់តែនៅថ្ងៃទី 10 ខែកក្កដាឆ្នាំ 2022ចៃដាណាបើកឡាយនិយាយពីរឿងខ្លួនឯងដោយលើកប្រធានបទដល់ពូសេងមង្គលយកមកឧទាហរណ៍ផ្ញើជូនមហាជនគ្រប់គ្នាថាបើសិនជាចៃដាណានិងពូមង្គលបានរៀបការជាមួយគ្នាមែនតើពូមង្គលសម្លឹងឃើញលុយខ្ញុំទេសម្រាប់រឿងនេះខ្ញុំសូមនិយាយថា បើពូមង្គលចូលមកជីវិតខ្ញុំដើម្បីសម្លឹងឃើញលុយខ្ញុំគាំទ្រព្រោះមនុស្សណាដែលមិនចង់បានលុយទោះបីជាខ្ញុំរាល់ថ្ងៃនេះខំក៏ដើម្បីលុយមានលុយអាចមានសុភមង្គលហើយចង់ធ្វើអ្វីក៏បានតែនេះគ្រាន់តែជាឧទាហរណ៍ទេសំខាន់ គាត់ត្រឹមជា BA ជំនួយការខ្ញុំតែប៉ុណ្ណោះក្រោយមហាជនឃើញការបកស្រាយចែកដាណាភ្លាមស្រាប់តែម្នាក់ម្នាក់នាំគ្នាចូលខមមិនថាស្វីតខ្លាំងណាស់ហៅសុតតែពូមង្គលទៀតមានលុយអាចមានអ្វីៗគ្រប់យ៉ាងចង់ហូបការចែកដាណាសំគ្នាខ្លាំងណាស់ ហើយអត្ថបទព័ត៌មានដែលខ្ញុំបានជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹង
សូមអរគុណសូមជម្រាបលា